លោកស្រីប្រិមត្តរទស្សនិកជនជាទីគោរពនៅពេលនេះសូមអញ្ជើញតํานានទស្សនាព័ត៌មានរបស់ទូរទស្សន៍បៃយ៉ាន់ជាដំបូងជម្រាបជូនព័ត៌មានក្នុងប្រទេសសម្រាប់ព័ត៌មានក្នុងប្រទេសជាដំបូង ព័ត៌មានជាបន្តទីនេះគឺជំរាបជូនពីសេចក្តីប្រកាសព័ត៌មានរបស់អ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិសូមជំរាបជូនដល់សាធារណជនដែលបានជ្រាបថាកាលពីថ្ងៃទី15ខែសីហាឆ្នាំ2013កន្លងទៅនេះសមាជិកបានធ្វើការចាប់ខ្លួនជនសង្ស័យ4នាក់ដែលកំពុងផលិតនិងធ្វើសកម្មភាពចែកចាយខិតប័ណ្ណជាច្រើនរយច្បាប់ដែលមានខ្លឹមសារញុយញង់ឲ្យមានហិង្សាប្រដាប់អាវុធដួលរំលំរាជរដ្ឋាភិប
tang bun nia kang lu, good for lang, do mean ka an yat, beat them nang, ajika, srop tam, dita with each bap jeter mean, nunk nong can add by chun song sai, kumpung twist a cam of paper let, nung chai chai, die room mean, but hot tang, jee cut a ban, chan rose and luck pong. Chun song sai, the trout ban, chap clone kang lu, ban twist a cam of paper, sub sai, cut a ban, tam and jeer about chmoo, soon ray rot ha, jee chun, kumpung snap no crab prote, jeer protein, chilana, am night, borot kmai. Let drop go sang, come lamp, but up a boat, coach bap, high trout ban. ตุลาการจึงได้การจับខ្លួនពីបទញុយញងឲ្យប្រព្រឹត្តបទឧក្រិដ្ឋអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិសូមជម្រាបថាសកម្មភាពខាងលើនេះគឺជាបទល្មើសព្រហ្មទណ្ឌជាក់ស្ដែងដែលមានចែងផ្ដន្ទាទោសដោយក្រុមព្រហ្មទណ្ឌហើយពុំមានជាសិទ្ធិសេរីភាពតាមផ្លូវច្បាប់ឬសកម្មភាពនយោបាយឡើយបច្ចុប្បន្នស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានបញ្ជូនសំណុំរឿងនេះទៅតុលាការដើម្បីចាត់ការបន្តជាសមត្ថកិច្ច អ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិសូមជម្រាបជូនដល់សាធារណជនគណៈបកនយោបាយអង្គការសង្គមស៊ីវិលជាតិអន្តរជាតិដែលបានជ្រាបថាការផលិតចែកចាយខិតប័ណ្ណនេះគឺជាសកម្មភាពចេតនាបង្កើតឲ្យមានអំពើហិង្សាផ្ដាច់ប្រព័ន្ធបង្កអសន្តិភាពធ្ងន់ធ្ងរដល់សង្គមជាតិដែលត្រូវផ្ដន្ទាទោសតាមច្បាប់ជាធរមាន ប្រធានក្រុមការងារចុះជួយស្រុកសំរោងចុះពិនិត្យនិងវិដំឡៃអាគារទីចាត់ការនិងសាលាបឋមសិក្សាមកម៉ារ៉េតឃុំលំចង់ ប្រធានទីដប់ប្រាំពីរខែសីហាឆ្នាំ2013នេះឯកឧត្តមបណ្ឌិតមកម៉ារ៉េតអនុប្រធានទីមួយចុះជួយខេត្តតាកែវនិងជាប្រធានក្រុមការងារចុះជួយស្រុកសំរោងបានអញ្ជើញជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋនិងចុះពិនិត្យវិដំឡៃអាគារទីចាត់ការនិងសាលាបឋមសិក្សាមកម៉ារ៉េតដែលជាអំណាចរបស់សម្តេចតេជោហ៊ុនសែននិងសម្តេចកតេប្រធមបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនរួមនិងសមត្ថផលនានានៅក្នុងឃុំលំចង់ស្រុកសំរោងខេត្តតាកែវ នៅក្នុងឱកាសសម្ដែងសម្ដានអូអេចដល់មណ្ឌិតមកម៉ារ៉េតបានថ្លែងអំណរគុណចំពោះប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតដែលបានបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាក្នុងស្មារតីស្រឡាញ់ជឿទុកចិត្តលើការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាដែលតែងតែចោះជួយប្រជាពលរដ្ឋគ្រប់ពេលវេលា អាយដាមបានបន្តទៀតថាក្រុមការដឹកនាំគណៈបកប្រកបដោយកទេបណ្ឌិតរបស់សម្តេចចាំងបីគឺបានដឹកនាំប្រទេសការអភិវឌ្ឍលើគ្រប់វិស័យដោយចាប់ផ្ដើមពីចំណុចសូន្យរហូតធ្វើឲ្យប្រទេសជាតិមានការអភិវឌ្ឍនិងសុខសន្តិភាពទូទាំងប្រទេសនិងធ្វើឲ្យប្រជាពលរដ្ឋកាត់បន្ថយភាពក្រីក្រជាពិសេសគឺបានធ្វើឲ្យប្រទេសជាតិមានភាពល្បីល្បាញលើឆាកអន្តរជាតិ អាយដាមបានបន្ថែមទៀតថាទន្ទឹមដែលគណៈបកប្រជាជនកម្ពុជាទទួលបានជ័យជំនះក្នុងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិការទី5នៃរដ្ឋសភាអាណត្តិទី5ក៏ដោយក៏គណៈបកប្រឆាំងនៅតែមិនទទួលស្គាល់ជ័យជំនះនេះថែមទាំងពួកគេបានបង្កបញ្ហាជាច្រើនដែលធ្វើឲ្យរាំងស្ទះដល់ការរៀបចំរាជរដ្ឋាភិបាលថ្មីមិនត្រឹមតែប៉ុណ្ណោះពួកគេថែមទាំងអំពាវនាវនិងបំផុសបំផុលឲ្យប្រជាពលរដ្ឋចូលរួមធ្វើមហាបាតកម្មប្រឆាំងនឹ
chiet. Ai dam ban ampea paniew doy yuvachon chea tompeang snong rusai tang oh rum nang prachea porot som kom chue leu kanapa prachang dae ban ampea paniew oy prachea porot chou rum tveu maha patakam nu nang som oy prachea chon tang oh resa neu phiep sngop sngiem doy khat khom prakop ka ngie pracham thngai nang bongkop bangkan phol srou dam damnam phsem phsei dambei bongkan cheuphiep kruosa ai dam nang krom ka ngie ban chou pinit samnong tei chat ka muoy khnong neu sala prathom asaksa ong prei da mien bandai 16 met tet teng pravaing 8 met chamnai thavika Sang song, chiêng tí mơn đô la ảm rịch. Bài chế bón cầm phong sang song xâm rạch bàn bảo mán càng sắp hiểu rời hỏi. Tò mốc nơi thay ra đài nụt đáy ai chế đông bàn đặc nông cọng càng nghỉa cho chuối stung sơ rơi bởi chìa bởi rọt nơi khăn nông phung khỏi đè quạt chìa sạch rơi mì mái cầm phong phát hạt cầm lãng bộ lạc cám khăn nông rọt đợt đọt stung. Mì bà sát nơi khăn nông ọc ca cho stung ai chế đông bàn lực lang thả cân nạp bạ bởi rơi chân Campuchia cho nơi chì ca tăng tài cho chọp chân nịch chân mùi bởi chìa bởi rọt đè quạt cầm lãng bộ lạc cám bánh hà khuát tật thua sài. คือกรมการเงินตั้งแต่ดักนอมกำลังจรณากรมการเงินจะช่วยดอกประชีพรอดนำไปสำราญรอการลำบากระบบบอมโอนกรบมูลฐาน
មានបេក្ខជនចំនួន158នាក់បានចូលរួមប្រឡងប្រជែងជាមន្ត្រីអនុរិយៈពន្ធនាគារនៃអគ្គនាយកដ្ឋានពន្ធនាគារក្រសួងមហាផ្ទៃនិងពន្ធនាគារខេត្តកណ្ដាល បេក្ខជនចំនួន140នាក់ក្នុងនោះស្រី40នាក់បានចាប់ផ្ដើមប្រឡងប្រជែងដើម្បីចូលបម្រើការងារក្នុងក្របខ័ណ្ឌអនុរិយៈពន្ធនាគារនៃអគ្គនាយកដ្ឋានពន្ធនាគារក្រសួងមហាផ្ទៃនិងពន្ធនាគារខេត្តកណ្ដាលដែលពិធីប្រឡងនេះបានប្រព្រឹត្តទៅនៅព្រឹកថ្ងៃទី 7ខែសីហានេះការប្រឡងចូលបម្រើការងារជាអនុរិយពន្ធនាគារដែលរៀបចំឡើងនៅមណ្ឌលប្រឡងវិទ្យាល័យហ៊ុនសែនតាខ្មៅក្នុងខេត្តកណ្ដាលនេះ អាយដាំផៃប៊ុនឈឿនអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលនិងលោកឈឹមកានអគ្គនាយករងនៃអគ្គនាយកដ្ឋានរដ្ឋបាលមូលដ្ឋានក្រសួងមហាផ្ទៃបានអញ្ជើញចូលរួមបើកវិញ្ញាសានិងពិនិត្យមើលដំណើរការនៃការប្រឡងប្រជែងនេះជាមួយនឹងការប្រឡងជ្រើសរើសបញ្ចូលក្នុងក្របខ័ណ្ឌអនុរិយពន្ធនាគារក្រសួងមហាផ្ទៃនេះដែរអាយដាំផៃប៊ុនឈឿនបានណែនាំដល់បេក្ខជនទាំងអស់ត្រូវខិតខំប្រឹងប្រែងអស់ពីសមត្ថភាពដោយប្រកាន់ខ្ជាប
pung, lurch net dung, spark clone, good gym and trade that I miss about the pip crop gone, knock car, bumping, can give same man all, two dog resume half day. How can I try top the set of pip ban, the group of away, the little happy bar, ban that tune, not mantray and red, nay, I can joke a tan, pontaniki, this time at dawn. ចំណែកនៅខែសំរៀបក៏មានការរៀបចំប្រឡងជ្រើសរើសបញ្ចូលក្របខណ្ឌអនុរិយពន្ធនាគារនៃក្រសួងមហាផ្ទៃផងដែរនាប្រាប់ថ្ងៃទី17ខែសីហាឆ្នាំ2013នេះនៅវិទ្យាល័យអង្គរខេត្តសំរៀបមានរៀបចំការប្រឡងជ្រើសរើសបញ្ចូលក្របខណ្ឌអនុរិយពន្ធនាគារនៃក្រសួងមហាផ្ទៃដែលមានបេក្ខជនចំនួន50 រូបបានដាក់ពាក្យប្រឡង ក្រុមការត្រួតពិនិត្យនិងបាវិញ្ញាសាដែលឯកឧត្តមខំប៊ុនសុងអភិបាលនៃគណៈអភិបាលខេត្តឯកឧត្តមលេងវីអគ្គនាយកអគ្គនាយកដ្ឋានរដ្ឋបាលមូលដ្ឋាននិងឯកឧត្តមអ៊ីវប៊ុនថុលអគ្គនាយករងនិងជាប្រធាននាយកដ្ឋានបុគ្គលិកបណ្ដុះបណ្ដាវិជ្ជាជីវៈនៃក្រសួងមហាផ្ទៃព្រមទាំងអនុលោកលោកស្រីដែលជាតំណាងក្រសួងមហាផ្ទៃលោកនាយករដ្ឋបាលសាលាខេត្តគណៈមេប្រយុកនិងគណៈកម្មការប្រឡងជាច្រើនរូបបានចូលរួមផងដែរ សូមបញ្ជាក់ផងដែរថាការប្រឡងជ្រើសរើសបញ្ចូលក្របខណ្ឌអនុរិយពន្ធនាគារធ្វើទៅតាមការកំណត់របស់ក្រសួងមហាផ្ទៃតាមប្រសាររបស់លោកលីសំរិតនាយករដ្ឋបាលសាលាខេត្តសៀមរាបបានដឹងថាការដាក់ពាក្យប្រឡងបញ្ចូលក្របខណ្ឌអនុរិយពន្ធនាគារនៃក្រសួងមហាផ្ទៃមានចំនួនសរុប50 រូបក្នុងនោះតាមការកំណត់របស់ក្រសួងមហាផ្ទៃជ្រើសរើសអនុរិយពន្ធនាគារចំនួន23រូប លោកក៏បានដឹងផងដែរថាបេក្ខជនដាក់ពាក្យសុំធ្វើការប្រឡងនេះពេលនេះមកពីបណ្ដាខេត្តនានាដែលមានបន្ទុកប្រឡងសរុបចំនួន3បន្ទុកហើយវិញ្ញាសាប្រឡងផ្ដោតលើប្រធានបទចំណេះដឹងទូទៅគណិតវិទ្យាការសរសេរអត្ថបទឬលិខិតរដ្ឋបាល មានតសាសនាពេលនោះដែរឯកឧត្តមខឹងប៊ុនសុងបានធ្វើការផ្ដាំផ្ញើដល់ក្មួយៗដែលជាបេក្ខជនទាំងអស់ត្រូវខិតខំយកចិត្តទុកដាក់ឲ្យបានខ្ពស់នៅពេលប្រឡងហើយត្រូវបញ្ជាក់ឲ្យនៅសមត្ថភាពរបស់ខ្លួនចំណេះដឹងដែលបានសិក្សាកន្លងមកព្រមទាំងត្រូវគោរពឲ្យបានល្អនៅបទបញ្ជាអង្គការវិន័យក្នុងពេលប្រឡងនិងស្ដាប់នៅការណែនាំរបស់គណៈមេប្រយោគផងដែរ ស្ថានទូតឥណ្ឌូនេស៊ីនៅកម្ពុជាបានប្រពៃទិវាបនអៃក្រិចិត្រប្រទេសឥណ្ឌូនេស៊ីលើកទី68នៅរាជធានីភ្នំពេញស្ថានទូតឥណ្ឌូនេស៊ីប្រចាំនៅកម្ពុជាដែលប្រតិភ្នាទី17ខែសីហានេះបានប្រពៃទិវាបនអៃក្រិចិត្រលើកទី68របស់ខ្លួននៅក្នុងរាជធានីភ្នំពេញការប្រពៃទិវារបស់ប្រទេសឥណ្ឌូនេស៊ីគឺបានធ្វើឡើងបន្ទាប់ពីកងកម្លាំងយុទ្ធជននិងប្រជាជនឥណ្ឌូនេស៊ីបានក្រោកឡើងទាមទារឯករាជ្យពេញលេញពីការធ្វើអាណានិ
ដែលមានការអនុញ្ញាតពីតំណាងអាយកាស្របតាមសូហាចណូសត្រូមីហាចោអាយកៈរដ្ឋទូតសាធារណរដ្ឋឥណ្ឌូនេស៊ីប្រចាំនៅប្រទេសជាតិកម្ពុជាបានមានប្រសាសន៍ថាជារៀងរាល់ឆ្នាំប្រជាជនឥណ្ឌូនេស៊ីនៅប្រទេសកម្ពុជាក៏ដូចជាបណ្ដាប្រទេសនានាទៀតផងដែរតែងតែប្រគប់ឯករាជ្យនេះជាប់ជាប្រចាំ
បំណងរំលឹកឡើងវិញនៅគុណបំណាច់របស់អតីតយុទ្ធជនឥណ្ឌូនេស៊ីដែលមានទឹកចិត្តស្មារតីអង្គឯកក្លាហានហ៊ានប្រតិជីវិតដើម្បីបុព្វហេតុជាតិមិត្តភូមិប្រទេសឥណ្ឌូនេស៊ីអាយដាំក៏បានលើកឡើងថានេះក៏ជាសារមួយជូនដល់ប្រជាជនឥណ្ឌូនេស៊ីនិងប្រជាជនកម្ពុជាថាថាដឹកនាំរបស់ប្រទេសយើងតាំងពីកម្ពុជាឥណ្ឌូនេស៊ីគឺមានចំណងមិត្តភាពសាមគ្គីភាពសប្រតិបត្តិការជាមួយគ្នាល្អប្រសើរ ឆាលឺសម៉ារដេនីអាយដាមសូហាជណូសាត្រូមីហាជោបានបញ្ជាក់ថាពីមួយឆ្នាំទៅមួយឆ្នាំប្រទេសកម្ពុជានិងឥណ្ឌូនេស៊ីមានចំណងទាក់ទងផ្នែកខាងពាណិជ្ជកម្មមានទំហំទឹកប្រាក់ប្រមាណ250លានដុល្លារអាមេរិកហើយចំណងទាក់ទងពាណិជ្ជកម្មនេះបានផ្ដោតជាសំខាន់លើវិស័យអចលនទ្រព្យទេសចរកសិកម្មនិងឧស្សាហកម្មជាដើម អាយដាមបន្តថាក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះយើងមាននាយកវិនិយោគទុនឥណ្ឌូនេស៊ីនិងកម្ពុជាបានចុះហត្ថលេខាជាមួយគ្នាលើការនាំអង្គការចេញទៅកាន់ប្រទេសឥណ្ឌូនេស៊ីរួចហើយប៉ុន្តែមកដល់ពេលនេះការនាំអង្គការចេញនេះនៅមិនទាន់ដំណើរការទេ ក្រៅពីចំណងតាក់ទងខាងពាណិជ្ជកម្មនេះរដ្ឋាភិបាលឥណ្ឌូនេស៊ីដែលមានស្ថានទូតតំណាងជាសនាធិការនិងបន្តជំរុញបង្កើនកិច្ចសហប្រតិបត្តិការលើផ្នែកសេដ្ឋកិច្ចនយោបាយនិងការបណ្ដុះបណ្ដាលកងកម្លាំងកងទ័ពឲ្យបានល្អប្រសើរជាងមុនផងដែរ ក្នុងឆ្នាំ2013នេះកម្ពុជាកំពុងរៀបចំឯកសារដើម្បីចូលជាសមាជិកនៃប្រទេសទី10ក្នុងកិច្ចប្រឹក្សាប្រៃកោងកាងដើម្បីអនាគត កម្ពុជាកំពុងរៀបចំឯកសារដើម្បីបានចូលជាសមាជិកនៃកិច្ចប្រឹក្សាប្រៃកោងកាងដើម្បីអនាគតប្រកាសដែលប្រទេសកម្ពុជាចូលជាសមាជិកនៃកិច្ចប្រឹក្សាប្រៃកោងកាងដើម្បីអនាគតនេះនឹងផ្ដល់នូវការរួមចំណែកយ៉ាងច្រើនដល់កិច្ចការពារនិងគ្រប់គ្រងប្រព័ន្ធអេកូឡូស៊ីតំបន់ឆ្នេរសមុទ្រក្នុងប្រទេសកម្ពុជាជាពិសេសការទទួលបាននូវការផ្ដល់ជំនួយខ្នាតតូចនិងមធ្យមពីកិច្ចប្រឹក្សានេះនឹងជួយដល់សហគមន៍មូលដ្ឋាននិងអង្គ
ប្រទេសជាសមាជិកនៃកិច្ចព្រមព្រៀងប្រៃកោងកាងដើម្បីអនាគតនិងទទួលបានផលប្រយោជន៍យ៉ាងច្រើនសម្រាប់កិច្ចការពារនិងអភិរក្សធនធានតំបន់ឆ្នេរ នឹងការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋមូលដ្ឋានក្នុងប្រទេសរបស់ខ្លួនលោកបានបញ្ជាក់ថាក្នុងឆ្នាំ2014យើងនឹងចូលរួមជាមួយលេខាធិការដ្ឋានថ្នាក់តំបន់នៃកិច្ចព្រមព្រៀងប្រៃកោងកាងដើម្បីអនាគតដើម្បីរួមចំណែកនឹងការប្រឹងប្រែងរបស់យើងក្នុងការចែករំលែកនិងផ្លាស់ប្តូរបទពិសោធន៍តាមតំបន់ឆ្នេរដល់ប្រទេសដែលជាសមាជិកនៃកិច្ចព្រមព្រៀងនេះនិងប្រទេសផ្សេងៗទៀតផងដែរ ទោះបីជាប្រទេសកម្ពុជាមិនទាន់ជាប្រទេសសមាជិកពេញសិទ្ធនៃកិច្ចព្រមព្រៀងនេះក៏ដោយក៏កិច្ចព្រមព្រៀងនេះតែងតែផ្តល់ឱកាសដល់កម្ពុជាក្នុងសកម្មភាពកសាងសមត្ថភាពទាក់ទងនឹងការគ្រប់គ្រងការអភិរក្សនិងការស្ដារប្រព័ន្ធអេកូឡូស៊ីជាពិសេសក្នុងឆ្នាំ2013នេះ ប្រទេសជាសមាជិកនៃកិច្ចព្រមព្រៀងប្រៃកោងកាងដើម្បីអនាគតនៃពេលបច្ចុប្បន្នគឺមានចំនួន9រួមមានបង់ក្លាដេសឥណ្ឌាឥណ្ឌូនេស៊ីម៉ាល់ឌីវប៉ាគីស្ថានស៊ីសេសស្រីលង្កាថៃនិងវៀតណាមសម្រាប់ប្រទេសកម្ពុជាដើម្បីខ្លាចខ្លួនជាប្រទេសសមាជិកនៃកិច្ចព្រមព្រៀងនេះគឺត្រូវឆ្លើយតបទៅនឹងលក្ខខណ្ឌចាំបាច់ចំនួន3រួមមានទី1បានបង្កើតក្រុមប្រឹក្សាភិបាលកិច្ចព្រមព្រៀងប្រៃកោងកាងដើម្បីអនាគតនៅកម
ដែលបានបង្កើតឡើងដោយក្រសួងកសិកម្មនិងសហគមន៍ដើម្បីជួយដល់កសិករក្នុងការដើម្បីអនាគតនិងទី3គឺការរំពឹងលើការផ្តល់មូលនិធិពីទីភ្នាក់ងារអភិវឌ្ឍអន្តរជាតិសុយអែតស៊ីដាដល់កិច្ចប្រតិបត្តិដើមព្រៃកោងកាងដើម្បីអនាគតថ្នាក់តំបន់សម្រាប់ដំណាក់កាលទី3នៃចុងឆ្នាំ2019 សម្រាប់ព័ត៌មានសេដ្ឋកិច្ចនៅក្នុងថ្ងៃនេះគឺពាក់ព័ន្ធទៅនឹងវិស័យឧស្សាហកម្មនាពេលបច្ចុប្បន្នគឺមានការខកគ្នាដោយមេនឹងដីបាទធ្វើការប្រៀបធៀបការពីប្រាំឆ្នាំកន្លងទៅរយៈពេលប្រាំឆ្នាំនៅក្នុងប្រទេសកម្ពុជាពីឆ្នាំ2018ដល់ឆ្នាំ2018នេះត្រូវបានមន្ត្រីជាន់ខ្ពស់អាងថាវិស័យឧស្សាហកម្មមានភាពខកគ្នាដោយមេនឹងដីដែលកាលពីមុនយើងផលិតនិងនាំចេញមានចំនួនប្រហែល2000លានដុល្លារកាត់មកទល់នឹងបច្ចុប្បន
ដែលកម្ពុជាកំពុងបានឆ្ពោះទៅរកការធ្វើពាណិជ្ជកម្មសេរីនិងការធ្វើសមរណកម្មសេដ្ឋកិច្ចទៅក្នុងតំបន់និងពិភពលោក
ការទីពេលកន្លងទៅនេះនៅរាជធានីភ្នំពេញឯកឧត្តមទេសរដ្ឋមន្ត្រីចំប្រសិទ្ធរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានដាក់ដឹងថារយៈពេល5ឆ្នាំមកនេះគេឃើញមានសន្តិភាពនយោបាយស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចរាជរដ្ឋាភិបាលគ្រប់គ្រងបានល្អហើយនៅរៀងរាល់សប្តាហ៍គឺនៅតែមានអ្នកមកដាក់ពាក្យសុំវិនិយោគរោងចក្រកាត់ដេរនៅឡើយព្រមទាំងបានបង្កើតការងារដល់ប្រជាពលរដ្ឋប្រហែល5000ទៅ10000នាក់ក្នុងមួយខែថែម
ដែលមានការអនុញ្ញាតពីតំណាងអយ្យការស្របតាមរបៀបដែលទទួលបាននៅបលភាពដ៏ខ្លាំងក្លាគួរឲ្យកត់សម្គាល់ហើយរដ្ឋាភិបាលកម្ពុជាបានទទួលជោគជ័យក្នុងការបង្កើតសេដ្ឋកិច្ចម៉ាក្រូដែលមានស្ថិរភាពនិងទទួលបាននៅកំណើនសេដ្ឋកិច្ចដ៏ខ្ពស់ក្នុងភាពជោគជ័យនេះដែរគឺបានមកដោយសារតែរដ្ឋាភិបាលកម្ពុជាបានបន្តចាត់ទុកវិស័យឯកជនថាជាក្បាលម៉ាស៊ីននៃកំណើនសេដ្ឋកិច្ចជាតិ អាយដាបន្តថាកំណើនសេដ្ឋកិច្ចកម្ពុជាអាចនឹងកើនឡើងចំនួន7.1%នៅឆ្នាំ2013ប្រសិនបើគ្មានបញ្ហាកាត់ឡើងដែលក្រោយការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី5នេះសូមបញ្ជាក់ដែរថាការវិនិយោគដែលបន្តពីបរទេសមកកម្ពុជាមានការកើនឡើងជាសភាគរយនៅឆ្នាំ2012ដែលមានទឹកប្រាក់ប្រមាណជា1.5កោដុល្លារអាមេរិកហើយបានបង្កើតការងារយ៉ាងសន្ធឹកសន្ធាប់ដល់យុវជនខ្មែរផងដែរ ដោយឡែកការប្រមូលពន្ធលើមធ្យោបាយដឹកជញ្ជូននិងយានជំនិះគ្រប់ប្រភេទសម្រាប់ឆ្នាំ2013នេះនឹងត្រូវពន្យាពេលបង់ពន្ធរហូតដល់ចុងខែសីហាខាងមុខសេចក្តីប្រកាសព័ត៌មានរបស់អគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានឲ្យដឹងថាពន្ធលើមធ្យោបាយដឹកជញ្ជូននិងយានជំនិះគ្រប់ប្រភេទសម្រាប់ឆ្នាំ2013នេះបានដាក់ឲ្យអនុវត្តចាប់ពីថ្ងៃទី15កុម្ភៈរហូតដល់ថ្ងៃទី15ខែកក្កដានិងបន្ត
ប្រជាជនភាគច្រើនបានមកបំពេញកាតព្វកិច្ចនេះ យោងតាមសេចក្តីប្រកាសព័ត៌មានរបស់អង្គការយុតិធានពន្ធដារនៃក្រសួងសេដ្ឋកិច្ចនៅរាជធានីភ្នំពេញដែលពិការរំលឹកការប្រមូលពន្ធលើមជ្ឈបាយដឹកជញ្ជូននិងយានជំនិះគ្រប់ប្រភេទសម្រាប់ឆ្នាំ2013ដែលចុះនៅថ្ងៃទី14ខែសីហាកន្លងទៅនេះបានបញ្ជាក់ថា ដើម្បីឲ្យការប្រមូលពន្ធសម្រាប់ឆ្នាំ2013នេះប្រព្រឹត្តទៅបានល្អប្រសើរនាពេលជិតផុតកំណត់នៃការបរិច្ឆេទត្រូវបងពន្ធនោះអគ្គនាយកដ្ឋានពន្ធដារបានរំលឹកដល់ម្ចាស់យានយន្តគ្រប់ប្រភេទដែលមិនទាន់បានទៅប្រកាសបងពន្ធលើមជ្ឈបាយដឹកជញ្ជូននិងយានជំនិះគ្រប់ប្រភេទសម្រាប់ឆ្នាំ2013មេតារូរ៉នអញ្ជើញទៅបងពន្ធទៅតាមទីតាំងរបស់រដ្ឋបាលពន្ធដារចំពោះរថយន្តគ្រប់ប្រភេទនិងនៅតាមបញ្ជរធនាគារអេស៊ីលីដ
ពីថ្ងៃទី1ខែកញ្ញាឆ្នាំ2013តទៅអង្គភាពពន្ធដារនិងសហការជាមួយស្ថាប័នមានសមត្ថកិច្ចធ្វើការត្រួតពិនិត្យដាក់អនុវត្តការផាកពិន័យបន្ថែមលើប្រាក់ពន្ធស្មើនឹង 100% នៃប្រាក់ពន្ធដែលត្រូវបង់ចំពោះយានយន្តទាំងឡាយណាដែលម្ចាស់មានការយឺតយ៉ាវមិនបានមកប្រកាសបង់ពន្ធនេះ អគ្គនាយកដ្ឋានពន្ធដារមានសង្ឃឹមយ៉ាងមុតមាំថាម្ចាស់យានយន្តទាំងអស់មានស្មារតីគោរពច្បាប់និងអញ្ជើញមកប្រកាសបង់ពន្ធបានតាមការកំណត់ជាក់ជាពុំខាន។